មានសួរបងប្អូនថ្ងៃនេះខ្ញុំនឹងទីបងប្អូនស្ដាប់ក្រុមបងជើងថារឿងក្រពើលោកណេនកាលពីមុនមានក្រពើធំពីរនៅក្នុងទន្លេមេគង្គក្រពើមួយជាក្រពើអ្នកតាឈ្មោះសុភ័ក្រអាឡ័យខ្លួនធំកម្លាំងខ្លាំងគ្មានដៃគូប្រយុទ្ធមួយទៀតជាក្រពើលោកសង់ឈ្មោះអរ៉ៃរស់នៅត្រង់កំពង់វត្តមហាលៀបស្រុកកោះសុទិនអរ៉ៃស្រឡាញ់លោកណេនមួយអង្គដែលតែឲ្យចំណីវាស៊ីរាល់ថ្ងៃវាតែចំឡងលោកណេននេះទៅបនបានឬទៅសោតមុនតាមទន្លេក្រពើទាំងពីរមិនដែលជួបគ្នាទេរាត្រីមួយក្រពើអ្នកតាបានឮអ្នកនេសាទត្រីជជែកគ្នាថាក្រពើសុភ័ក្រកាលីធំអីប៉ុណ្ណឹងក្រពើនាងអរ៉ៃឯណោបានធំក្រនតែក្បាលប្រវែង7ហត្ថឯណោឮពាក្យនេះភ្លាមក្រពើអ្នកតាក្រហកក្រហាយចង់រយុទ្ធជាមួយនាងអរ៉ៃថ្ងៃមួយនាងអរ៉ៃកំពុងតែចំឡងលោកលេងឆ្លងទឹកស្រាប់តែប្រទះនឹងក្រពើសុភ័ក្រកាលីអួតចង់ប្រយុទ្ធនាងអរ៉ៃរកកន្លែងទុកលោកនេនមិនបានក៏លេបទុកក្នុងពោះហើយចាប់ប្រយុទ្ធក្រោយប្រយុទ្ធក្រពើលោកនេនក៏បានខំក្រពើសុភ័ក្រកាលីស្លាប់បន្ទាប់មកអរ៉ៃក៏ខ្ជាក់លោកនេនចេញមកវិញប៉ុន្តែលោកសុគតបាត់ទៅហើយអរ៉ៃនឹកស្រណោះអលោះអណៃស្ដាយក្រោយណាស់នៅពេលដែលមហាជនធ្វើបុណ្យរំលាយសពលោកអរ៉ៃក៏បានវាចូលភ្នក់ភ្លើងឆេះស្លាប់ក្នុងពេលនោះទៅតើរឿងនេះទីនេះគេចង់ទូលមានពីអ្វីដល់បងប្អូនខាងកັບចាក់នោមឲ្យខ្លួនមានទុះ2កុំចង់បានផែនដី1ដើម្បីរស់នៅតែម្នាក់ឯង3ការប្រោកកុំហឹងដោះស្រាយបញ្ហាតែងខាតបងទាំងសងខាងអរគុណបងប្អូនបងប្អូនជួយចិត្តរឿងទីខ្ញុំសូមបងប្អូនជួយចិត្ត Subscribe អ្នកមួយផងបាយបាយ